បាទជំរាបសួរខ្ញុំបាទឈ្មោះសីអង្គាវុធជាគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យានៅសាលារៀនជំនាន់ថ្មីវិទ្យាល័យព្រះស៊ីសុវត្ថិថ្ងៃនេះយើងវិលមកជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូបន្តដែលវីដេអូបន្តយើងនេះយើងផ្ដោតទៅលើលំហាត់ដែលលំហាត់នោះយើងនិយាយអំពីប្រព័ន្ធសមីការដឺក្រេទី1មាន3អញ្ញត្តិណាប្រព័ន្ធសមីការដឺក្រេទី1មាន3អញ្ញត្តិអញ្ចឹងនៅក្នុងលំហាត់ប្រព័ន្ធសមីការដឺក្រេទី1 3អញ្ញត្តិនេះបងប្អូនបានស្គាល់ឬក៏ធ្លាប់រៀនជួបរួចមកហើយនៅក្នុងមេរៀនរបស់យើងក៏ប៉ុន្តែដោយសារតែថ្ងៃនេះហើយយើងផ្ដោតទៅលើលំហាត់ដែលយើងនឹងលើកយកប្រព័ន្ធសមីការដឺក្រេទី1មាន3អញ្ញត្តិនេះមកដោះស្រាយជូនបងប្អូនដើម្បីពង្រឹងនៅអវ័យដែលបងប្អូនមិនទាន់ច្បាស់ឲ្យវាកាន់តែច្បាស់លាស់បន្ថែមទៀតណាបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងចូលទៅរកណាលំហាត់ទាំងអស់គ្នាដើម្បីយកបាទមកដោះស្រាយបាទអញ្ចឹងយើងមើលលំហាត់គេថាដោះស្រាយប្រព័ន្ធសមីការបាទអញ្ចឹងយើងមើលឲ្យហើយទៅទម្រង់នេះគឺឲ្យឈ្មោះថាប្រព័ន្ធសមីការហើយបងប្អូនមើលអថេររបស់វាគឺមាន3គឺមាន x y z ដែលយើងហៅអញ្ញត្តិនោះឬក៏3អញ្ញត្តិហើយដឺក្រេរបស់វាគឺស្វ័យគុណ1ដូចគ្នាអញ្ចឹងបងប្អូននៅក្នុងលំហាត់នៃប្រព័ន្ធមួយនេះបងប្អូនត្រូវដឹងថាដោះស្រាយប្រព័ន្ធសមីការគឺយើងមើលបើអថេរវា3គឺយើងចង់រកតម្លៃ x តម្លៃ y និងតម្លៃរបស់ z ដែលតម្លៃ x y z នោះត្រូវតែផ្ទៀងផ្ទាត់គ្រប់សមីការទាំងអស់នៅក្នុងប្រព័ន្ធទាំងមូលណានៅក្នុងប្រព័ន្ធទាំងមូលទើបជាចម្លើយត្រឹមត្រូវហើយជាទូទៅទៀតគឺថានៅក្នុងការដោះស្រាយប្រព័ន្ធសមីការឬក៏នៅក្នុងប្រព័ន្ធសមីការមួយអាចមានចម្លើយ3ប្រភេទមានថានៅក្នុងការដែលយើងពិនិត្យលើប្រព័ន្ធសមីការយើងដោះស្រាយមកវាអាចជួបចម្លើយ3ប្រភេទអាចមានចម្លើយអាចគ្មានចម្លើយហើយនឹងមានចម្លើយច្រើនរាប់មិនអស់បាទអញ្ចឹងយើងនឹងបាទយើងនឹងដោះស្រាយប្រព័ន្ធសមីការទាំងអស់គ្នាហើយយើងជួបនៅអវ័យខ្លះដែលយើងគិតថាចូលទៅក្នុងចម្លើយដែលយើងត្រូវការនោះយើងឆ្លើយតាមជាក់ស្ដែងដែលយើងជួបណាបាទឥឡូវយើងមើលនៅក្នុងការដោះស្រាយប្រព័ន្ធសមីការនេះយើងមានវិធីសាស្ត្រជាច្រើនឥឡូវនេះខ្ញុំលើកយកវិធីមួយគឺគេហៅថាវិធីបូកបំបាត់ណាបំបាត់ដោយបូកឬក៏បូកបំបាត់អញ្ចឹងមុននឹងចាប់ដើមបូកបំបាត់យើងត្រូវបង្កើតនៅការតាំងឲ្យសមីការ1សមីការ2សមីការ3ណាតំណាក់តំណងទី1ទី2ទី3យើងបង្កើតឡើងបែបនេះគឺគោលបំណងងាយស្រួលក្នុងការហៅវាក្នុងការហៅវាបាទក្នុងការហៅវាអញ្ចឹងទី1យើងចាប់ផ្ដើមធ្វើវិធីបូកបំបាត់ការធ្វើវិធីបូកបំបាត់នេះបងប្អូនត្រូវចាប់អារម្មណ៍ថាគឺយើងលើកយកសមីការ2ចេញពីប្រព័ន្ធទាំងមូលហ្នឹងយក2ណាក៏បានដែរដើម្បីយកទៅធ្វើការបំបាត់ដោយបូកឬក៏បូកបំបាត់ទៅលើអថេរណាដែលយើងចង់បំបាត់វានេះជំហានទី1ចឹងពេលនេះយើងយក1និង2បាទអញ្ចឹងយើងបានប្រព័ន្ធថ្មីគឺមានទម្រង់បែបនេះអញ្ចឹងបងប្អូនមើលទម្រង់បែបនេះយើងឃើញថាមាន2សមីការដែលមាន3អញ្ញត្តិឬក៏3អថេរឥឡូវនៅក្នុងករណីនេះបងប្អូនមានជម្រើស3ជម្រើស3នៅក្នុងការដែលបងប្អូនចង់បំបត្តិអថេរណាក៏បានដែរណាសូមបញ្ជាក់ថាវគ្គទី1នៃការចងប្រព័ន្ធនៃ2សមីការចេញពី3សមីការនោះចេញពីប្រព័ន្ធទាំងមូលនេះបងអាចបំបត្តិអថេរមួយណាក៏បានដែរឲ្យតែបងគិតថាវាងាយតែត្រូវចាំទៀតថាបើសិនជាការចងលើកទី1នេះបំបត្តិអថេរឧទាហរណ៍ថាបំបត្តិអថេរ x អញ្ចឹងលើកទី2ក៏ត្រូវតែបំបត្តិអថេរ x ដែរទោះបីជាមានគុណនៃអថេរ x នោះពិបាកនៅក្នុងការឆ្នៃយ៉ាងម៉េចក៏ដោយណាអញ្ចឹងឡើយណាបងត្រូវមើលឲ្យច្បាស់ណាមើលឲ្យច្បាស់ថាជំហានទី1នៃការចងឲ្យបានជាប្រព័ន្ធដើម្បីបំបត្តិអថេរមួយណាក៏បានអាចបំបត្តិ x អាចបំបត្តិ y ឬក៏បំបត្តិ z ក៏បានសម្រាប់ជំហានទី1នេះអញ្ចឹងបងតាមឲ្យតណាខ្ញុំនឹងបង្ហាញអំពីរបៀបនៃការបំបត្តិអញ្ចឹងយើងមើលនៅក្នុងអថេរ x y z នៃ2សមីការនេះយើងឃើញថាអថេរ z នេះវាមានគុណវានឹងសញ្ញាផ្ទុយគ្នាឲ្យស្រេចហ៎អញ្ចឹងយើងអាចមកវាទៅយើងឃើញថាហ្នឹងស៊ីសងទៅអស់ហ្មងណាអស់ទំនងអញ្ចឹងយើងនឹងបំបត្តិអេសំទោសយើងនឹងបំបត្តិអថេរ z នឹងចោលបាទអញ្ចឹងយើងបូកវាមកយើងបានលទ្ធផលហ៎យើងបូកវាមកអញ្ចឹង x បូក x វាបាន2 2x ដក y ក្រិចបូក2 y វានៅសល់បូក y ក្រិចហើយបូក z ដក z អស់ហើយឃើញទេអស់អត់មានដាក់ z ទៀតទេឃើញទេហើយ13បូកនឹង7នេះវាស្មើនឹង20នៅពេលយើងបង្កើតបានសមីការនេះគឺជាសមីការថ្មីមួយទៀត
ដែលមានតែពីរអថេនេះគឺអថេ X ហើយនិងអថេ Y កា Y ករិចដែលយើងតាមដោយតំណាក់តំណងទី4ឬក៏សម័យកា4បាទអញ្ចឹងសូមចាំថាវគ្គទី1នៃការចងនេះគឺយើងមិនបាត់អថេសិតអញ្ចឹងយើងនឹងយកសម័យកា2ទៀតក្រៅពី1ហើយនឹង2វាអាច1ជាមួយនឹង3ឬក៏2ជាមួយនឹង3ហើយវគ្គទី2នេះគឺត្រូវតែបំបត្តិអថេសិតព្រោះលើកទី1យើងបាត់អថេសិតហើយហើយយល់បានទេអញ្ចឹងបាទឥឡូវយើងពេលនេះខ្ញុំជ្រើសរើសយកសម័យកា2និងសម័យកា3យើងមកចងជាប្រព័ន្ធយើងបានលទ្ធផលមកបែបនេះអញ្ចឹងយើងមើលនៅពេលនេះនៅក្នុងប្រព័ន្ធនេះយើងគិតថាវាហេងហើយសម្រាប់យើងដែលបានប្រព័ន្ធសម័យកាបែបនេះមកប្រើដោយសារតែពេលដែលយើងយកសម័យកា2និងសម័យកា3មកចងជាប្រព័ន្ធទៅក៏យើងឃើញថាអថេសិតនេះនៅតែរក្សាថាវាមានសញ្ញាផ្ទុយគ្នាដដែលហើយមេគុណវាស្មើមួយដូចគ្នាឃើញទេបានន័យថាមេគុណវាស្មើមួយហើយសញ្ញាដកនេះសញ្ញាបូកយើងចិត្តទឹកថាសញ្ញាផ្ទុយគ្នាអញ្ចឹងយើងអាចបំបត្តិសិតបានដោយងាយបាទអញ្ចឹងយើងបូកទៀតមកបាទយើងបូកបំបត្តិមកបាទអញ្ចឹងបូកមកបាន 4x ណែ x + 3 បាន 4x e សំទុះ 2e ក្រិចដកអីក្រិចវានៅសល់ e ក្រិចហើយអាសិតនេះដូចយើងបានឃើញថាវាអស់ហើយព្រោះដកសិតបូកសិតស្មើ0ហើយ7បូកឲ្យ23នេះគឺវាស្មើនឹង30អញ្ចឹងយើងឃើញអថេនៅសល់ x ហើយនឹង e ក្រិចអញ្ចឹងយើងតាងវាដោយសម័យកាលទី5ឬក៏តំណាក់តំណងទី5អញ្ចឹងសូមរំលឹកឡើងវិញណាវគ្គទី1ដែលយើងចងជាប្រព័ន្ធវគ្គទី1បងទៅបំបត្តិអថេ x y សិត1ណាក៏បានតែវគ្គទី2បើលើកទី1បំបត្តិអថេណាវគ្គទី2ត្រូវបំបត្តិអថេនោះតួយ៉ាងនៅក្នុងលំហាត់យើងជាក់ស្ដែងលើកទី1យើងបំបត្តិអថេសិតអញ្ចឹងលើកទី2នេះដាច់ខាតត្រូវតែបំបត្តិអថេសិតដែរឥឡូវកុំឲ្យខាតពេលនៅពេលដែលយើងបំបត្តិអថេសិតអស់នៅក្នុងតំណែងទី4ក៏នៅសល់ x y តំណែងទី5ក៏នៅសល់ x y ចឹងយើងនឹងយកតំណែងទី4និងទី5នេះយកមកចងជាប្រព័ន្ធបន្តទៀតណាបាទដើម្បីបំបត្តិឲ្យបូកចឹងតាម4និង5យើងបាន 2x + y ស្មើនឹង20 4x + y ស្មើនឹង30ឥឡូវយើងមើលក្នុងករណីនេះយើងចង់ប្រើវាបំបត្តិអថេ1ទៀតក្នុងចំណង2ហ្នឹងគឺ x y ហ្នឹងយើងបំបត្តិ1តើយើងបំបត្តិ1ណាចឹងយើងមើលដើម្បីបំបត្តិវាងាយនោះយើងបើសិនជាយើងបំបត្តិ x ប្រហែលជាពិបាកនឹងការឆ្នៃមីគុណរបស់វាឲ្យស្មើគ្នាតែបើយើងបំបត្តិ y វិញគឺយើងអត់មិនបាច់ឆ្នៃទេគឺយើងអាចធ្វើការដកសម័យកាលនឹងសម័យកាលតែម្ដងបាទចឹងកុំឲ្យខាតពេលយើងដកមកបាទយើងដកមកយកអាសម័យកាលលើដកសម័យកាលក្រោមឬក៏សម័យកាល4ដកទី5មកចឹងយើងបានលទ្ធផលឃើញទេ 2x ដក 4x វានៅសល់ដក 2xy ដក x អស់ហើយអត់មាន y ទៀតទេ20ដក30វានៅសល់ដកដក10ដក 2x ស្មើនឹងដក10អញ្ចឹងយើងទាររក x មកវាស្មើនឹង5អញ្ចឹងឡើយនេះខ្ញុំហាក់ដូចជាកាត់បន្តិចក៏ប៉ុន្តែនៅពេលដែលបងអូនអាចអនុវត្តគឺទាររក x វាស្មើនឹងដក10ចែកឲ្យដក2ណាអញ្ចឹងដក10ចែកដក2វាស្មើនឹង5ឥឡូវយើងបានតម្លៃ x មួយហ៎ក្នុងសម័យកាសទៅក្នុងប្រព័ន្ធមិញវាមានអថេ 3x y ហើយនឹង z ឥឡូវនៅពេលដែលយើងបានអថេ x អញ្ចឹងយើងនៅខ្វះ2ទៀតគឺ y ក្រិចនឹង z មែនទេពេលដែលយើងបានតម្លៃ x គោលបំណងរបស់យើងនៅខ្វះ y ក្រិចនឹង z អញ្ចឹងបងប្អូនមិនអាចណាសូមបញ្ជាក់ថាពេលដែលយើងស្គាល់តែមកអថេ x នេះយើងមិនអាចយកទៅចំនួនក្នុងសម័យកាលទី1ឬទី2ឬទី3បានទេព្រោះយើងក៏លើកទៅមើលសម័យកាល1 2 3នោះគឺថាវាមានអថេដល់ទៅ3ឯណោះអញ្ចឹងនៅពេលដែលស្គាល់តែ1យើងមិនអាចរក2ទៀតបានភ្លាមទេអញ្ចឹងយើងត្រូវមើលទៅលើសម័យកាលណាដែលមានតែអថេ x ហើយនឹងអថេ1ទៀតដែលយើងត្រូវការរកអញ្ចឹងយើងមានតែក៏លើកទៅមើលសម័យកាលទី4ហើយនឹងសម័យកាលទី5ឯដែលនៅក្នុងសម័យកាលទី4និងសម័យកាលទី5វិមានអថេ x ដែលយើងស្គាល់ហើយយើងចង់ទាររកអថេមួយទៀតគឺ y កា y ករិចឃើញទេអញ្ចឹងកន្លែងនេះបងប្អូនក៏ត្រូវមានគំនិតមួយថាប្រសិនបើនៅក្នុងសម័យកាលដែលយើងត្រូវយកចំនួននោះមានអថេ3ដែលយើងចង់រក2ហើយស្គាល់មួយគឺអត់អាចទាញរកបានទេអញ្ចឹងឥឡូវនេះយើងសម្រេចចិត្តយកតម្លៃ x នេះអាចយកទៅចំនួនក្នុងអាទី4ឬក៏អាទី5ដើម្បីទាញរកតម្លៃ y ករិចណាចឹងយើងយក x ស្មើនឹង5ចំនួនក្នុងសម័យកា4ដែលខ្ញុំបញ្ជាក់ថាសម័យកា4គឺមានតម្រង 2x + y ក្រិចស្មើនឹង20អញ្ចឹងដល់ពេលយើងចំនួនទៅយើងបាន2គុណនឹង5បានន័យថាមុនហ្នឹងវា 2x ដែលថា x យើងស្មើ5វាទៅជា2គុណនឹង5ហើយ + y ក្រិចអញ
ចឹង2គុណនឹង5បូក e ស្មើនឹង20ពេលយើងទីរក e មកបាទគឺស្មើនឹង10ណាស្មើនឹង10ឥឡូវនេះយើងមានលទ្ធភាពអាចរកសិតបន្តបានដោយសារតែយើងបានស្គាល់ x ហើយនឹង e ហ៎ពេលដែលបងប្អូនស្គាល់តម្លៃ x ហើយនឹង e ហើយពេលនេះយើងចាប់តាមសន្លឹងទៅមើលប្រព័ន្ធដើមដែលទៅលើសមីការ1 2ហើយនឹង3ដោយសារយើងស្គាល់2នាក់ហើយយើងចង់រកម្នាក់ទៀតប្រហែលជាមិនពិបាកទេអញ្ចឹងយើងត្រូវសម្លឹងមើលទៅលើសមីការ1 2 3ដែលក្នុងចំណោម1 2 3ហ្នឹងមានមួយដែលយើងគិតថាវាងាយមានថាអាចថាជាមីគុណវាតូចតូចអាចជាសញ្ញាវាមិនសុខខ្មាញ់ឯជាដើមយើងយកទៅជំនួសទៅឥឡូវនេះយើងយក x ស្មើ5ហើយនឹង y ស្មើ10ហ្នឹងជំនួសក្នុងបាទក្នុងទី1ដែលទី1គឺមានសមីការរបស់វាគឺ x ដក e ក្រិចបូកសិតស្មើនឹង13ណាស្មើ13អញ្ចឹងនៅពេលដែលបងប្អូនឃើញបែបនេះហើយយើងយកតម្លៃ x ដាក់ទៅក្នុង x e ដាក់ក្នុង e ក្រិចមកហើយយើងនឹងទីរកសិតបាទអញ្ចឹងយើងបាន5ដក10បូកសិតស្មើនឹង13បាទពីនោះបងប្អូនមើលនៅក្នុងតំណែងនេះគឺមានអថេសិតសុទ្ធតែមួយឯណានៅម្នាក់ឯងណាបាទអញ្ចឹងយើងអាចទីរកសិតបានអញ្ចឹងនាំឲ្យសិតស្មើនឹង15 18អញ្ចឹងនៅពេលដែលយើងបានតម្លៃ x តម្លៃ y វិញតម្លៃសិតអស់ហើយបាទនេះថាប្រព័ន្ធសមីការយើងគឺបានដោះស្រាយចប់សពគ្រប់ហើយអញ្ចឹងដូចនេះប្រព័ន្ធសមីការមានចម្លើយ x ស្មើ5 y ស្មើ10ហើយនឹង z ស្មើនឹង153បាទនេះគឺជាចម្លើយរបស់ប្រព័ន្ធនៃយើងបាទប្រព័ន្ធសមីការយើងអូខេអញ្ចឹងយើងចូលដល់លំហាត់មួយទៀតដោះស្រាយប្រព័ន្ធសមីការហ្នឹង 2x ដល់ y ក្រិចដល់ 5z ស្មើ 3 5x ដល់ y ក្រិចបូក 14z ស្មើនឹងដល់ 11 ហើយនឹង 7x ដល់ 2y ក្រិចបូក 9z ស្មើនឹងដល់ 5 អញ្ចឹងនៅពេលដែលយើងមានប្រព័ន្ធសមីការនេះយើងដោះស្រាយវិធីសាស្ត្រមួយយ៉ាងនោះគឺថាបំបត្តិដោយបូកឬបូកដោយបំបត្តិទៀតណាព្រោះខ្ញុំបានបញ្ជាក់ខាងដើមថាយើងផ្ដោតទៅលើការដោះស្រាយប្រព័ន្ធសមីការតាមវិធីបំបត្តិដោយបូកណាតាមវិធីបំបត្តិដោយបូកអញ្ចឹងយើងធ្វើការតាងសមីការ1សមីការ2សមីការ3ណាដើម្បីងាយស្រួលក្នុងការហៅបាទឥឡូវយើងធ្វើការចងបាទតាមតំណែងទី1និងទី2យើងចងជាប្រព័ន្ធមកយើងបាន 2x ដល់ y ក្រិចដល់ 5 សំទុះដល់ 5z ស្មើនឹង 3 5x ដល់ y ក្រិចបូក 14z ស្មើដល់ 11នៅពេលដែលយើងឃើញបែបនេះហើយឥឡូវនេះយើងត្រូវបំបត្តិអថេ1នៅក្នុងចំណោម3ហ្នឹងដែលខ្ញុំបាននិយាយពីលំហាត់មុនថាបើបងប្អូនចង់បំបត្តិអថេណាមួយក៏បានដែរនៅក្នុងជំហាននៃការចងជាប្រព័ន្ធលើកទី1នេះបាទឥឡូវបងប្អូនជឿឬដោយខ្លួនឯងបាទហើយយើងធ្វើដើម្បីស្ទៀងទាត់ចម្លើយចុងក្រោយជាមួយគ្នាអូខេតោះឥឡូវយើងបាត់មួយណាឥឡូវខ្ញុំដកអង្គនឹងអង្គមានន័យថាគូបំរងរបស់ខ្ញុំចង់បំបត្តិអថេy ដាក់នេះចោលគឺយើងមើលទៅលើភាពងាយនៃលំហាត់ណាយើងមើលទៅលើភាពងាយនៃលំហាត់ដែលយើងចង់បំបត្តិអថេនោះឥឡូវនេះយើងអត់បោយើងដកវិញហើយបើយើងដកព្រោះយើងស្រឡាញ់មើលកន្លែងនេះបន្តិចយើងដឹងឥឡូវឯណាមកដកវាមក 2x ដក 5x វានៅសល់ដកដក 3x អញ្ចឹងយើងមើលដក y ក្រិចអានេះសញ្ញាដកគុណដកនេះទៅជាបូក y ក្រិចអញ្ចឹងដក y ក្រិចបូក y ក្រិចវាអស់ហើយអស់ហើយណាអញ្ចឹងលែងមានរូបភាព y ក្រិចនៅក្នុងនេះទៀតហើយហើយដក 5z អានេះដកគុណនឹងបូកទៅជាដកអញ្ចឹងដក 5z ដក 14z វាទៅជាដក 19z អាដកគុណដកទៅជាបូកអញ្ចឹង3បូកនឹង11វិញណាឬក៏យើងហៅថា3ដកគុណនឹងដក11អញ្ចឹងដកគុណដកឡើងបូក3បូក11វាទៅជា10 14អញ្ចឹងយើងតាំងតំណែងនេះដោយតំណែងទី4នេះតំណែងទី4អូនបងពេលដែលយើងបានហើយយើងទុកម្លងឲ្យស្ងៀមយើងចាប់ផ្ដើមសម្លឹងទៅលើការចងជាប្រព័ន្ធនៃសមីការដែលយើងជ្រើសរើសយកអាចទី1ជាមួយនឹង3ឬក៏ទី2ជាមួយនឹងទី3អាស្រ័យទៅលើការចាប់អារម្មណ៍របស់យើងបាទឥឡូវយើងបន្តការជ្រើសរើសយកសមីការ2ដែលខកដែលផ្សេងពី1ហើយនឹង2អានេះលែងយកមកប្រើទៀតហើយហើយយើងនឹងព្យាយាមបំបត្តិអថេ y ដូចករណីនេះដែរព្រោះយើងពេលនេះយើងបំបត្តិ y ហ៎វគ្គទី1ចឹងវគ្គទី2ដាច់ខាតត្រូវតែបំបត្តិ y ដូចគ្នាអូខេចឹងតាម2និង3យើងបានបាទគឺ 5x នេះគឺយើងគ្រាន់តែសរសេរដកស្រង់ចេញពីប្រព័ន្ធដើមណាចេញពីប្រព័ន្ធសមីការដើមមកចងជាប្រព័ន្ធសមីការមួយទៀតដែលមាន2សមីការបាទ
ឥឡូវយើងមើលករណីនេះបើយើងដូចដោយសារយើងទី1យើងបានបំបត្តិអធេអ៊ីក្រិចហើយអញ្ចឹងវគ្គនេះចង់មិនចង់ក៏ត្រូវតែបង្ខំចិត្តបំបត្តិអ៊ីក្រិចទៀតដែរអញ្ចឹងយើងមើលពេលនេះបើយើងចង់បំបត្តិអ៊ីក្រិចអាលើនេះសមីការនេះមេគុណរបស់អ៊ីក្រិចដក1អានេះមេគុណរបស់វាស្មើដក2អញ្ចឹងយើងអត់អាចបំបត្តិភ្លាមបានទេអញ្ចឹងយើងត្រូវឆ្នៃធ្វើម៉េចឲ្យតួដែលយើងចង់បំបត្តិនោះមានសញ្ញាផ្ទុយគ្នាបើយើងចង់បូកហើយនឹងមេគុណវាស្មើគ្នាអូខេចឹងយើងគុណសមីការខាងលើនេះជាមួយនឹងដក2មានថាកាលណាយើងសរសេរចេះបើតែយើងគុណសមីការនេះជាមួយនឹងដក2អញ្ចឹងបើយើងគុណជាមួយនឹងដក2ក៏ត្រូវគុណគ្រប់តួដែរក៏ត្រូវគុណគ្រប់តួដែរមិនមែនគុណតែតួដែលយើងចង់បំបត្តិនោះទេអញ្ចឹងយើងគុណចូលគ្រប់តួទៅយើងបានលទ្ធផលមកយ៉ាងម៉េចដក2គុណនឹង 5x វាទៅជាដក 10x ដក2គុណនឹងដក x វាទៅជាបូក 2y កាដក2គុណនឹង 14z វាទៅជាដក 28z ដក2គុណនឹងដក11វាទៅជាបូក22ឯសមីការខាងក្រោមនេះគឺនៅដដែលឃើញនៅដដែលបន្ទាប់មកទៀតយើងឃើញថាមេគុណនេះតួដែលយើងចង់បំបត្តិនេះយើងអាចគិតថាវាអាចបូកទៅចេញសូន្យណាចឹងយើងបូកមកយើងបូកវាមកយើងបូកវាមកបងប្អូនតោះលទ្ធផលដក 10i សំដៅដក 10x បូក 7x បាទគឺទីនៅសល់ដក 13x ហើយអានេះអស់ហើយណា i អស់ហើយដក 28z បូក 9z ទីនៅសល់ដក 19z 22ដក 5 ទីនៅសល់ដក 5 2អញ្ចឹងយើងមើលនេះយើងអាងដោយតំណតំណងទី5តំណងទី5ដែលនៅទី5នេះគឺមានអធិ x ហើយនឹង z ណាអធិ x និងអធិ z នៅដូចសមីការទី4ដែរឥឡូវយើងចាប់ដើមបន្តទៅយកអាទី4និងទី5ហ្នឹងចងជាប្រព័ន្ធបន្តទៀតដើម្បីបាត់អធិ1ក្នុងចំណោម2នោះបាទអញ្ចឹងតាម4និង5បាទយើងបានបងប្អូនឲ្យតន់ដក 3x ដក 19z ស្មើនឹង14ដក 3xដក 19z ស្មើនឹង17នៅពេលនេះយើងហាក់បីដូចជាកុសផ្លាយពីសមីការមុនដែលបងប្អូនទៅកំណត់សម្គាល់ប្រភេទនេះទុកឲ្យហើយណាអញ្ចឹងយើងបងបាត់វាមកឬក៏យើងដកបាត់ក៏បានដែរដកវាដោយសារសញ្ញាវាយើងដកមកយើងឃើញថាពេលដែលយើងស៊ីសងទៅ0 0អញ្ចឹងអង្គខាងឆ្វេងនៃអធិគឺ0ហើយអង្គខាងសាមនេះអត់0ទេបងប្អូនត្រូវចាប់អារម្មណ៍ទុកថានៅពេលដែលយើងបងបំបត្តិជួបប្រទេសនៅរូបភាពថ្មីមួយដែលឃើញថាផ្នែកនៃអធិនេះមានមេគុណរបស់វាស្មើសូន្យហើយអង្គទី2ដែលជាលេខសុទ្ធមិនសូន្យនៅពេលដែលបងប្អូនជួបប្រព័ន្ធបែបនេះគេថាប្រព័ន្ធនោះគ្មានចំចម្លើយទេបាទតាមមិនទាន់ណាបច្ចុប្បន្នវិញនៅពេលដែលផ្នែកអធិនេះយើងគណនាប្រើប្រមាណវិធីបូឬប្រមាណវិធីដកទៅសម្រាប់សូន្យអស់នេះឯអង្គខាងស្ដាំនៃផ្នែកលេខនោះអត់សូន្យទេអញ្ចឹងយើងវិភាគថាសូន្យស្មើដក3អត់គឺមិនស្មើទេព្រោះដក3វាតូចជាងសូន្យអញ្ចឹងយើងអាចវិភាគបែបនេះក៏បានដែរតែយើងផ្ដោតជារួមថានៅពេលដែលផ្នែកមេគុណនៃអធិវាស្មើនឹងសូន្យឯផ្នែកលេខនេះអត់ស្មើសូន្យទេជាលេខមិន0អញ្ចឹងគេថាប្រព័ន្ធហ្នឹងគឺគ្មានចំចម្លើយណាប្រព័ន្ធសមីការគ្មានចម្លើយទេអញ្ចឹងកន្លែងនេះគឺជារឿងមួយដែលបងប្អូនត្រូវយកចិត្តទុកដាក់បំផុតណាវាជារឿងសំខាន់សម្រាប់ពេលដោះស្រាយប្រព័ន្ធប្រយ័ត្នថាដោះស្រាយដល់វគ្គហ្នឹងស្រាប់តែឃើញអញ្ចឹងគិតថាអីយ៉ាងម៉េចចេះអត់ដឹងឆ្លើយយ៉ាងដូចម្ដេចទេណាបាទអូខេឥឡូវកុំឲ្យខាតពេលយើងបន្តលំហាត់យើងមួយទៀតដោះស្រាយប្រព័ន្ធសមីការ x + e ក្រិចបូក z ស្មើដក3 4x + e ក្រិចដក 3z ស្មើនឹង11 2x + 3e ក្រិចបូក 2z ស្មើនឹង9នៅពេលនេះយើងចាប់ផ្ដើមធ្វើសកម្មភាពនៃលំហាត់យើងវិធីសាស្ត្រយើងចាត់ទុកថាបានសិក្សាលំហាត់ទី1ទី2មិញហើយហើយចឹងយើងប្រើក្បួននេះមិញមកណាបាទយើងតាងទី1តាងសមីការ2តាងសមីការទី3នៅពេលដែលបងប្អូនបានតាងហើយយើងចាប់ដើមចងជាប្រព័ន្ធបន្តដោយចាប់យកម្ដង2អញ្ចឹងយើងតាម1និង2យើងបាន x + y + z ស្មើដល់3 4x + y + z ស្មើនឹង11អញ្ចឹងពេលនេះយើងចាប់ដើមគិតតែត
ើយើងចង់បំបត្តិអធិមួយណាអាចបំបត្តិ x អាចបំបត្តិ y អាចបំបត្តិ z ជាជម្រើសទី1ដែលយើងអាចជ្រើសរើសគឺមាន3ជម្រើសឥឡូវនេះសម្រាប់ខ្ញុំគិតថាយើងគួរបីបំបត្តិ z ទៅសន្ទុះបំបត្តិ y ទៅព្រោះដោយសារតែយើងគ្រាន់តែដកទៅវាសូន្យណាស់តួហ្នឹងណាបាទអញ្ចឹងយើងដកមកបាទយើងបំបត្តិ y ទៅបាទអញ្ចឹងមូ x ដក 4x នៅសល់ដក 3x អានេះអស់ហើយបាទដោយសារតែមីគុណមេដក 3 អញ្ចឹងដក z ដកគុណនឹងដក 3z នេះវាទៅជាបូក 4z នេះបូក 4z ហើយដក 13 សន្ទុះដក 3 អានេះដក 11 វាទៅជាដក 14 បាទដក 14 អញ្ចឹងយើងតាំងសមីការនេះដោយសមីការទី4នេះសមីការទី4បងប្អូនទាំងអស់គ្នានៅពេលដែលយើងបានបង្កើតសមីការទី4មួយហើយដែលមានអធិ x ហើយនឹង z អញ្ចឹងយើងនឹងបន្តការជ្រើសរើសយកសមីការ2ដែលផ្សេងពី1ហើយនឹង2ដូចខ្ញុំនិយាយខាងដើមអញ្ចឹងអាច1ជាមួយនឹង3ឬ2ជាមួយនឹង3ដើម្បីបំបត្តិអធិ y ដូចលើកទី1នេះដែរបាទអញ្ចឹងយើងចាប់ដើមតាម2និង3យើងបាននេះគឺជាសមីការដែលយើងយកមកចងជាប្រព័ន្ធអានេះទី2អានេះទី3ណាបាទឥឡូវពេលនេះយើងគិតមើលដោយសារវគ្គទី1យើងបានបំបត្តិ y ក្រិចណាបំបត្តិអធិ y ក្រិចអញ្ចឹងលើកនេះយើងត្រូវឆ្នៃធ្វើម៉េចឲ្យបាត់ y ក្រិចដែរដើម្បីឲ្យបាត់ y ក្រិចដែរបងប្អូនត្រូវធ្វើម៉េចឲ្យអាខាងសមីការនេះមេគុណ y ក្រិចឡើងទៅជា3បើចង់បានមេគុណ y ក្រិចទៅជា3យើងគុណសមីការទី2នេះអាខាងលើនេះនឹង3ទៅតែគុណហ្នឹងមិនមែនគុណសម្រាប់តែតួ y ទេគឺគុណគ្រប់តួទាំងអស់បាទអញ្ចឹងយើងបានសមមូលមកបាទ3គុណនឹង 4x វាទៅជា 12x 3គុណនឹង y ទៅជាបូក 3y 3គុណនឹង -3z វាទៅជា 19z 3គុណនឹង11វាទៅជា33ហើយនេះនៅដដែលមកណាបាទឥឡូវយើងធ្វើការបូកបំបត្តិបាទដោយសារយើងឃើញសញ្ញាវាដូចនេះយើងបូកបើសញ្ញាវាដូចនេះយើងដកអញ្ចឹងណាបាទអូខេបូកមក 12x បូកឲ្យ 2x បាទលទ្ធផលវាទៅជា 14x នេះសូន្យហើយណាបាទដក 9z បូក 2z វានៅសល់ដក 7z ណា33បូកឲ្យ9បាទអញ្ចឹងវាឡើង42ណា42តាក់តាមអ្នកនងទី5ឥឡូវនេះយើងយកអាទី4និងទី5បន្តការចងជាប្រព័ន្ធរវាង4និង5គ្នាទៀតដើម្បីបំបត្តិអធិ x ឬក៏ z ក្នុងចំណោម2អ្នកហ្នឹងបាទឥឡូវយើងតាមម្នាក់ណងទី4និងម្នាក់ណងទី5បាទយើងតាមឲ្យច្បាស់អញ្ចឹងទី4របស់យើងគឺដក 3x បូក 4z ស្មើនឹងដក 14 14x ដក 7z ស្មើនឹង42ណាបាទទី4និងទី5ឥឡូវនេះមកដល់វគ្គនេះបងប្អូនហាក់បីដូចជាត្រូវគិតតិចណាតើយើងគួរបំបត្តិអធិមួយណាបាទបំបត្តិអធិមួយណាក៏ត្រូវគុណធ្វើម៉េចឲ្យវាមានតម្លៃស្មើគ្នាសិនណាមានគុណស្មើគ្នាសិនបាទឥឡូវនេះយើងមានតែបំបត្តិអធិសិតទេដោយសារតែយើងឃើញថាអធិសិតហ្នឹងវាមានសញ្ញាទុយញ៉ៃស្រាច់ហើយអញ្ចឹងកាលណាចង់អំបត្តិសិតយើងគុណលើនេះនឹង7យើងគុណក្រោមនឹង4ធ្វើម៉េចឲ្យវាមានគុណរបស់វានឹងស្មើគ្នាណាហ្នឹងហើយពេលនេះយើងបានប្រព័ន្ធថ្មីបាទអញ្ចឹង7គុណនឹងដក 3x វាទៅជាដក 21x 7គុណនឹង 4z វាទៅជាបូក 28z 7គុណនឹងដក 14 វាទៅជាដក 98 បាទដក 98 ហើយ4គុណនឹង 14 បាន 56x 4គុណនឹងដក 7z វាទៅជាដក 28z 4គុណនឹង 42 យើងបាន 168ឥឡូវនេះយើងឃើញថាមីគុណរបស់ z ឥឡូវនេះគឺបូក 28z អាក្រមនេះដក 28z គឺតួមើលណាអញ្ចឹងយើងអាចបូកវាបានបាទបូកវាមកបាទអញ្ចឹងបូកវាមកដក 21x បូកឲ្យ 56x អញ្ចឹងនៅសល់ប្រមាណបាទគឺនៅសល់ 35x អានេះអស់ហើយហើយដក 98 បូកឲ្យ 168 វានៅសល់ 70អញ្ចឹង 35x ស្មើនឹង70អញ្ចឹងអូនទាយរក x មកវាត្រូវស្មើនឹង70លើ35អញ្ចឹង70ចែក35នៅសល់2អញ្ចឹង x ស្មើ2ឥឡូវនេះយើងបានតម្លៃ x ហើយនៅខ្វះ2ទៀតគឺ x ហើយសំទុះគឺ y កេះនឹង z ដែលយើងត្រូវការឆ្លើយឲ្យគេពេលដែលយើងស្គាល់តែ x គឺយើងត្រូវសម្លឹងទៅលើសមីការណាដែលមានតែអធិ x
រួមនឹងអថេម្នាក់ទៀតអថេមួយទៀតដែលយើងចង់ចង់រកដែលយើងចង់រកអញ្ចឹងគឺថាយើងមិនអាចយកទៅចំនួនក្នុងសម័យកាលមួយសម័យកាលពីរសម័យកាល3បានទេព្រោះអា1 2 3ហ្នឹងវាមាន3អថេទាំងអស់អញ្ចឹងបើយើងស្គាល់មួយយើងអាចយកទៅចំនួនក្នុងអាហ្នឹងដើម្បីទីរកមួយទៀតបានទេព្រោះនោះវាត្រូវការស្គាល់ពីរបានចំនួនបានឥឡូវយើងមានតែសម្លឹងទៅលើសម័យកាលទី4ឬក៏សម័យកាលទី5ឯងដែលនៅក្នុង4ហើយនឹងទី5ហ្នឹងវាមានអថេ x ដែលយើងស្គាល់រួមនឹងអថេមួយទៀតដែលយើងចង់រកបាទអញ្ចឹងយើងចាប់ដើមយក x ស្មើ2ចំនួនក្នុងទី4ណាយើងសម្រេចចិត្តនោះទី4សូមបញ្ជាក់ណាបងប្អូនទី4ក៏បានទី5ក៏បានដែរតែខ្ញុំជឿយកចំនួនទី4ទៅចោះអញ្ចឹងពេលនោះសម័យកាល4របស់យើងគឺដក 3x + 4z ស្មើនឹងដក 14 បាទចឹងយើងបានដក3ជាមេគុណដែលមានស្រាប់ x យើងស្មើ2វាទៅជាដក3គុណនឹង2បូកឲ្យ4 z ស្មើនឹងដក14បាទគោបំណងចង់រក z ណាចាំឲ្យច្បាស់កន្លែងនេះចឹងនាំមកយើងទាញបាន z ស្មើដក2ចឹងបងប្អូនអាចឆ្នៃដល់ខ្លួនឯងពាក្យនេះវាមកឲ្យទីរក z ស្មើនឹងដក2មកដល់ត្រឹមវគ្គនេះយើងបានឃើញតម្លៃ x ហើយនិងតម្លៃ z ហើយចឹងនៅខ្វះមួយទៀតគឺតម្លៃ y កា y ការ៉េចចឹងបើយើងចង់រកតម្លៃ y ការ៉េចបាទបងប្អូនអាចយក x ស្មើនឹង2ហើយនឹង z ស្មើដក2នឹងចំនួនក្នុងសម័យកាល1ព្រោះសម័យកាល1យើងឃើញថាវាងាយដែរសារតែមានគុណវាមិនស្មុគស្មាញទេអញ្ចឹងយើងអាចទាញរក y បានដោយងាយបាទអញ្ចឹងយើងបានមកបាទគឺ2ជាតម្លៃរបស់ x បូកឲ្យ y យើងទុកហ្នឹងព្រោះយើងចង់រកវាអត់ទាន់ស្គាល់ហើយនឹងដក z ស្មើដក2ចំនួនចូលទៅបាទឃើញទេស្មើនឹងដក3មកអញ្ចឹងអាដក2បូក2នេះអស់យើងទាញរក y ស្មើនឹងដក3អញ្ចឹងកាលណាយើងបានតម្លៃ xបានតម្លៃ y នឹងបានសិតចប់ហើយដូចនេះប្រព័ន្ធសម័យកាលមានចម្លើយ x ស្មើ2 y ស្មើដក3ហើយនឹងសិតស្មើដកស្មើដក2ឃើញទេនេះគឺជាចំចម្លើយបាទនេះគឺជាចម្លើយបាទជាចុងក្រោយខ្ញុំមានលំហាត់មួយសម្រាប់ផ្ញើជូនដល់បងប្អូនបន្ទាប់ពីយើងបានសិក្សាជាមួយគ្នាអស់រយៈពេល730នាទីនេះគឺខ្ញុំមានលំហាត់មួយដែលបន្សល់ទុកឲ្យបងប្អូនសម្រាប់ស្រាវជ្រាវបន្ថែមក្នុងការដោះស្រាយប្រព័ន្ធសម័យកាលនេះដើម្បីសាកមើលថាតើចំណេះដឹងបងប្អូនអាចរីកចម្រើនបានប៉ុណ្ណាបងប្អូនត្រូវចាំថាការមើលគេពន្យល់យល់មិនទាន់សន្មតថាចេះនោះទេសន្មតថាចេះលុះត្រាតែបងប្អូនអាចធ្វើលំហាត់បានដោយខ្លួនឯងមានន័យថាយើងចេះហើយយើងចេះហើយបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកដល់បងប្អូនទាំងអស់គ្នាជាចុងក្រោយក៏សូមជូនពរឲ្យបងប្អូនសំណាងល្អសុខភាពល្អជោគជ័យនៅក្នុងការសិក្សាបាទអរគុណសូមជម្រាបលា